ពីព្រោះគេថាប្រទេសយើងនឹងខ្វះធនធានមនុស្សខ្ញុំថាប្រទេសយើងមិនខ្វះធនធានមនុស្សទេបាទក៏ប៉ុន្តែការចលនាឬក៏ការគ្រប់គ្រងធនធានមនុស្សទេដែលយើងខ្ជិលខ្ជាយក្នុងការប្រើប្រាស់ធនធានមនុស្សខ្ញុំឧទាហរណ៍ដូចជាអិសរាជជននយោបាយដែលគាត់មានអាយុច្រើនបាទឬក៏អិសរាជជននយោបាយដែលគាត់ចូលនិវត្តន៍សួរថាតើយើងយកគាត់មកប្រើទេឧទាហរណ៍ថាដូចខ្ញុំសួរលើកឡើងឧទាហរណ៍វ៉ាន់នីវ៉ាន់ឧទាហរណ៍ដូចជាសៃបូរីដូចជាឧទាហរណ៍ថាណូកាស៊ីអីថាតើយើងរៀបចំបង្កើតជាក្រុមជំនុំទេចាត់តាំងឲ្យគាត់ជាបេសកជនពិសេសសម្រាប់អាស៊ីសម្រាប់អាហ្វ្រិកសម្រាប់អឺរ៉ុបសម្រាប់មជ្ឈមបូព៌ាអីទេឬមួយក៏រៀបចំធ្វើម៉េចឲ្យគាត់នៅក្នុងក្រុមប្រឹក្សាមួយមែនក្រុមប្រឹក្សាច្បាប់ក្រុមប្រឹក្សាធម្មនុញ្ញសមាជិកម្ដងក្រុមប្រឹក្សាចៅក្រមអីប៉ុន្តែច្បាប់យើងមានចែងថាអ្នកណាត្រូវធ្វើក៏ប៉ុន្តែភាគច្រើនគឺតួនាទីនឹងជាន់គ្នានៅក្នុងអ្នកមានអំណាចដដែលទេអាហ្នឹងមួយប្រសិនបើយើងមិនមានអញ្ចឹងទេមិនមានអ្នកដែលចូលនិវត្តច្រើនមិនមានអ្នកសុំចេញពីតំណែងនៅពេលដែលគាត់ចាស់ជរាច្រើនវាធ្វើឲ្យចាល់ក្មេងៗជំនាន់ក្រោយក្មេងៗជំនាន់ក្រោយក្នុងពេលបច្ចុប្បន្ននេះច្រើនណាស់ដែលចូលមកគឺអត់ចូលទៅក្នុងស្ថាប័នរដ្ឋបានអត់ចូលទៅធ្វើការបានគាត់ទៅបើកអង្គការក្រៅរដ្ឋាភិបាលគាត់ទៅបើកក្រុមហ៊ុនគាត់ទៅបើកលក់ដូរគាត់ទៅបើកពាណិជ្ជកម្មអីតូចតូចមួយហើយសិតតែជាទុនធានល្អល្អហើយសិតតែជាអ្នកដែលមានបញ្ញាគឺអត់អាចចូលបានដល់រាចូលបានសួរថាតើគាត់រួមចំណែកកសាងឬក៏អភិវឌ្ឍជាតិយ៉ាងដូចម្ដេចកន្លែងនេះគឺយើងនៅខ្វះខាតការប្រើប្រាស់ធនធានមនុស្សសន្សំសំចៃបំផុតខ្លាំងណាស់យើងចេះតែបារម្ភបើសិនជាដាក់ទៅវាមិនមែនខ្សែអញបាទបើដាក់ទៅវាក្មេងពេកខ្លាចវាអត់ចូលនយោបាយជាមួយអញបើដាក់ទៅមិនដឹងថាចិត្តវាយ៉ាងម៉េចបើសិនជាវាអត់គ្រប់គ្រងនយោបាយយើងធ្វើយ៉ាងម៉េចប្រសិនបើយើងមានគំនិតបែបនេះខ្ញុំគិតថាជាការខ្ជិះខ្ជាយធនធានមនុស្សដ៏សម្បើមនៅស្រុកយើងហើយកុំនិយាយថាខ្វះធនធានមនុស្សលោកបណ្ឌិតបានលើកឧទាហរណ៍មួយថាដើម្បីធ្វើឲ្យរដ្ឋធម្មនុញ្ញនឹងពិបាកកែគឺថារូបមន្តទី1គឺថាមានការធ្វើប្រជាមតិខ្ញុំចង់ឲ្យលោកបណ្ឌិតទាំងពីរជួយផ្ដល់រូបមន្តមើលថាតើមានរូបមន្តអីទៀតដើម្បីធ្វើឲ្យរដ្ឋធម្មនុញ្ញនឹងពិបាកកែដើម្បីបំរើកលៈទេសៈណាមួយផលប្រយោជន៍ណាមួយរបស់អ្នកនយោបាយក្រៅតែពីការធ្វើប្រជាមតិជារួមដែលយើងសង្កេតឃើញច្បាប់នៅស្រុកគេភាគច្រើនមុននឹងចេញច្បាប់មួយមួយគេធ្វើការសិក្សាស្រាវជ្រាវជាឧទាហរណ៍ដូចជាច្បាប់ឯកពន្ធភាពបាទយើងសិក្សាស្រាវជ្រាវក្នុងប្រទេសខ្មែរយើងគេហៅថា population study ថាតើមានប្រជាពលរដ្ឋប្រមាណភាគរយដែលចង់រៀបចំឲ្យមានច្បាប់ឯកពន្ធភាពហ្នឹងខ្ញុំឧទាហរណ៍ថ្មីថ្មីសិង្ហបុរីក៏ចង់រៀបចំឲ្យមានច្បាប់ស្ដីអំពីឲ្យស្ត្រីដែលមានផ្ទៃពោះសម្រាប់ក្រោយពីសម្រាលហ្នឹងគឺពី4ខែទៅ6ខែបាទគាត់ធ្វើការសិក្សាស្រាវជ្រាវលើប្រជាពលរដ្ឋសិង្ហបុរីទាំងមូលហើយយកអារបកអំហើញនៃការសិក្សាហ្នឹងយកមកធ្វើ pooling តាមកញ្ចក់ TV Asia ទៀតបើន័យថាយកមកសួរបន្ថែមទៀតកៃឡូគេឲ្យគេមានវាគ្មិនសម្រាប់ដេញដោល vote បន្ថែមទៀតចុងក្រោយប្រជាជនសិង្ហបុរីស្ត្រីសិង្ហបុរីអត់ចង់ឲ្យមានការឈប់សម្រាកមាតុភាពនឹង6ខែទេតែគាត់ចង់ឲ្យមានឈប់សម្រាក4ខែដដែលក៏ប៉ុន្តែរៀបចំកញ្ចប់ផលប្រយោជន៍ពេលដែលគាត់យកកូនគាត់មកត្រូវឲ្យមានកន្លែងមើលកូនគាត់ធៀបជាទីរួមកថានឹងឲ្យពេញលិញហើយថែមផលប្រយោជន៍ផ្សេងៗទៀតសម្រាប់គាត់ពួកគាត់ថា
សម្រាប់យូរពេកខាតការងាររបស់គាត់គាត់ចង់ធ្វើការកន្លែងហ្នឹងគឺយើងត្រូវតែធ្វើឧទាហរណ៍ថាច្បាប់ស្ដីអំពីអ្នកណាដែលបដិសេធពីរបបក្រមកម្មមួយក៏របបបល័យពុជសាសអីហ្នឹងថាមិនមែនរបបហ្នឹងយើងត្រូវធ្វើជាមតិទៅធ្វើសិក្សាមើលថាតើប្រជាពលរដ្ឋចង់ឲ្យមានច្បាប់នឹងប្រមាណភាគរយប្រសិនបើប្រជាពលរដ្ឋភាគច្រើនក៏ចង់ឲ្យមានហើយយើងរៀបចំទៅជំហានទី1ជំហានទី2ទៅពិគ្រោះយោបល់ជាមួយនឹងប្រជាពលរដ្ឋឡើងវិញហើយធ្វើការអនុវត្តសាឡបងហើយចាំយកមកធ្វើការអនុម័តជាទ្រង់ទ្រាយធំសម្រាប់ថ្នាក់ជាតិខ្ញុំគិតថាមិនងាយកែហើយតែបានមិនងាយកែប្របាំងប្រជាជនធំណាបើអ្នកឯងចង់កែអ្នកឯងធ្វើការសិក្សាស្រាវជ្រាវជាមួយខ្ញុំហើយតែមែនខ្ញុំអនុណោមបានអាហ្នឹងចំណុចទី1ចំណុចទី2អញ្ចឹងឲ្យបានដៃគូអភិវឌ្ឍរុញខ្មែរយើងឲ្យធ្វើគម្រោងវិមជ្ឈការវិសាមជ្ឈការមានន័យថាម៉េចផ្នែកឯកជននិងរដ្ឋាភិបាលផ្ទេឲ្យមានសេចក្តីសម្រេចក្រុមការងារគេផ្នែករដ្ឋាភិបាលជាមួយដៃគូអភិវឌ្ឍឲ្យផ្ទេសេចក្តីសម្រេចដើម្បីធ្វើការងារនឹងរដ្ឋាភិបាលជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលយើងអត់បានធ្វើបាទណាឲ្យធ្វើសេចក្តីសម្រេចពីផ្នែកមួយទៅផ្នែកមួយបាទន័យថាផ្ទេសេចក្តីសម្រេចឲ្យបានច្រើនទៅគឺថ្នាក់ដឹកនាំនឹងអត់មានកំហុសក្នុងការធ្វើសេចក្តីសម្រេចទេអញ្ចឹងហើយបានគេជំរុញឲ្យមានការធ្វើសេចក្តីសម្រេចឲ្យមានការចូលរួមច្បាប់អីមួយកម្មវិធីអីមួយគោលការណ៍ណែនាំអីមួយបោះដៃឲ្យផ្នែកឯកជនគេវិភាសាគេផ្ដល់យោបល់បោះឲ្យខាងដៃគូអភិវឌ្ឍគេមើលបោះឲ្យអង្គការក្រៅរដ្ឋាភិបាលសង្គមស៊ីវិលគេផ្ដល់យោបល់មកយើងមានយន្តការសម្រាប់ប្រមូលអយុបល់ហ្នឹងដើម្បីទៅធ្វើសេចក្តីសម្រេចអនុម័តពង្រៀងហើយបានយើងយកមកប្រើប្រាស់ជាទូទៅប្រសិនបើអ្នកទាំងអស់គ្នាចូលរួមដើម្បីធ្វើច្បាប់ចូលរួមដើម្បីធ្វើគោលការណ៍ចូលរួមដើម្បីធ្វើផែនការគម្រោងឬកម្មវិធីអ្នកណាដែលបដិសេធដល់ហ្នឹងហើយអ្នកបើសិនជាគម្រោងកម្មវិធីច្បាប់ហ្នឹងយកទៅអនុវត្តដល់ផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋច្រើនអ្នកណាដែលទទួលខុសត្រូវគឺប្រជាពលរដ្ឋទាំងមូលជាអ្នកទទួលខុសត្រូវខ្ញុំឧទាហរណ៍អនុក្រឹត្យស្ដីអំពីដីសម្បទានសេដ្ឋកិច្ចប្រសិនបើមុននឹងចេញអនុក្រឹត្យហ្នឹងយើងធ្វើការសិក្សាជារួមថាគួរតែផ្ដល់ដីសម្បទានសេដ្ឋកិច្ចហ្នឹងទៅដល់ក្រុមហ៊ុនឬទេបើប្រជាពលរដ្ឋភាគច្រើនគាត់បានផ្ដល់យោបល់ថាធ្វើទៅអាហ្នឹងវាមានការរីកចម្រើនវាផ្ដល់ផលប្រយោជន៍ឲ្យគាត់ច្រើនអញ្ចឹងអ្នកណាដែលទទួលខុសត្រូវមិនមែននាយករដ្ឋមន្ត្រីទេមិនមែនគណៈរដ្ឋមន្ត្រីទេគឺប្រជាពលរដ្ឋពីព្រោះអ្នកនោះគឺធ្វើតាមប្រជាពលរដ្ឋអាហ្នឹងហើយបានគេជំរុញឲ្យមានការចូលរួមរបស់ប្រជាពលរដ្ឋខ្ញុំឃើញរបាយការណ៍មួយចេញពីទីប្រឹក្សាយុវនិធិម្នាក់ថ្មីហ្នឹងដុកទ័រសេរីសគាត់ធ្វើជាទីប្រឹក្សាយុវនិធិហើយតែងតែជួយក្រសួងផែនការខាងផ្នែកគោលដៅអភិវឌ្ឍសាធារណៈឬក៏ community database ស្អីហ្នឹងគាត់ទៅសេជា recommendation បានជាអនុសាសន៍ឲ្យរដ្ឋាភិបាលមុននឹងធ្វើសេចក្តីសម្រេចចិត្តអីមួយត្រូវមានភាគីយ៉ាងហោចណាស់4ចូលរួមប្រជុំគ្នាបាទទី1គឺអ្នកនយោបាយទី2គឺអ្នកបច្ចេកទេសទី3គឺអ្នកសិក្សាស្រាវជ្រាវពីព្រោះគាត់មានលេខមានអត្តទី4គឺតំណាងប្រជាពលរដ្ឋប្រសិនបើយើងមិនមានគោរមនឹងទីធ្វើសេចក្តីសម្រាប់ចាត់ទៅច្បាស់ជាម្នាក់តោងផលប្រយោជន៍ខ្លួនឯងអ្នកជំនាញអ្នកបច្ចេកទេសធ្វើសេចក្តីសម្រាប់ចាត់ដើម្បីប្រយោជន៍ខ្លួនឯងអ្នកនយោបាយធ្វើសេចក្តីសម្រេចចិត្តដើម្បីផលប្រយោជន៍ខ្លួនឯងអ្នកសិក្សាស្រាវជ្រាវធ្វើសេចក្តីសម្រេចចិត្តផ្ដល់អនុសាសន៍ដើម្បីតែធ្វើការសិក្សាស្រាវជ្រាវហើយប្រជាពលរដ្ឋដែលតំណាងប្រជាពលរដ្ឋនេះគាត់តោងយកប្រយោជន៍គាត់អញ្ចឹងបានគាត់គូសេម៉ាមួយដែលសំខាន់ណាស់ហើយផ្ដល់ទៅឲ្យក្រសួងសុខាភិបាលនៅក្នុងរបាយការណ៍ដ៏វែងសម្រាប់
គេហៅថារបាយការណ៍ CCA នៅក្នុងនោះគឺនៅក្នុងក្របខ័ណ្ឌជំនួយរបស់ដៃគូអភិវឌ្ឍន៍និងអង្គការសហជីវជាតិទៀតអញ្ចឹងប្រសិនបើយើងមានគោរមរបៀបនេះផ្នែកឯកជនក៏មានដូចនេះអង្គការក្រៅរដ្ឋាភិបាលនិងរដ្ឋាភិបាលក៏មានវេទិការបៀបនេះប្រជាពលរដ្ឋក៏មានវេទិការបៀបនេះខ្ញុំគិតថាកាត់បន្ថយពីកំហុសអ្នកដឹកនាំច្រើនហើយក៏អាចឈានទៅទទួលយកបញ្ហាហ្នឹងពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងឯងក្នុងរដ្ឋធម្មនុញ្ញគេឲ្យមានសមាជជាតិគេអត់ចង់ឲ្យមនុស្សដឹកនាំខុសរហូតដល់5ឆ្នាំទេមួយឆ្នាំហ្នឹងមានអ្នកសិក្សាស្រាវជ្រាវធ្វើរបកកម្រើញពីការរីកចម្រើនពីផលវិជ្ជមានផលអវិជ្ជមានទៅបង្ហាញនៅចំពោះមុខព្រះភ័ក្ត្ររបស់ព្រះមហាក្សត្រសាធារណជនចូលរួមលើកឡើងអញ្ចឹងកង្វល់បញ្ហាឧបសគ្គទាំងឡាយកើតឡើងមួយឆ្នាំត្រូវនាំគ្នាដោះស្រាយសម្រាប់ឆ្នាំក្រោយប្រសិនបើយើងដល់5ឆ្នាំបានយើងចាប់ផ្ដើមធ្វើការសិក្សាស្រាវជ្រាវ5ឆ្នាំបានយើងចាប់ផ្ដើមជួបគ្នាកំហុសហ្នឹងវាហួសពេលហើយកែមិនបានទៅទៀតកាន់តែជ្រៅទៅជ្រៅទៅมันងាយនឹងចោះចេញពីដំណែងនេះត្រូវបាទឥឡូវនេះដល់5ឆ្នាំហើយនឹងមានអ្នកមកកាន់តំណែងថ្មីឬមួយអ្នកដដែលឬមួយក៏អ្នកថ្មីយើងមិនទាន់ដឹងថាតើយ៉ាងម៉េចទេយើងនៅសល់ពេលប្រហែលជា3នាទីទៀតខ្ញុំចង់ឲ្យលោកបណ្ឌិតទាំងពីរបើសិនជាអាចធ្វើអនុសាសន៍បានថាតើពីថ្ងៃនេះតទៅមិនបាច់និយាយពីអតីតកាលពីថ្ងៃនេះតទៅតើអ្នកនយោបាយអ្នកឡើងមកកាន់តំណែងថ្មីនឹងគួរធ្វើបែបណាដើម្បីឲ្យប្រទេសជាតិនឹងរីកចម្រើនបានស្រួលបួលផងហើយនឹងការសម្រេចចិត្តបែបណាសំស្របទៅនឹងផលប្រយោជន៍របស់ប្រជាជាតិផងហើយនឹងអាចធានាសុវត្ថិភាពខ្លួនឯងទៅថ្ងៃមុខផងបានជាយោបល់ខ្ញុំទេជាសំណូមពរជាអនុសាសន៍ប្រសិនបើមេដឹកនាំនយោបាយខ្មែរយើងធ្វើសេចក្តីសម្រេចចិត្តឯទៅលើព័ត៌មានដែលជាលក្ខណៈវិទ្យាសាស្ត្រពីព័ត៌មានដែលជាលក្ខណៈវិទ្យាសាស្ត្របានមកពីប្រជាពលរដ្ឋទូទៅអានឹងកាត់បន្ថយកំហុសច្រើនណាស់សម្រាប់សុខភាពនឹងទី1ទី2ប្រសិនបើយើងជ្រួលតែអនុវត្តក្របខ័ណ្ឌវិមជ្ឈការវិសមជ្ឈការធ្វើយ៉ាងម៉េចរុញឲ្យដល់អនុវត្តជាក់ស្ដែងស្រុកឲ្យនឹងឃុំជាអ្នកផ្ដល់សេវាខេត្តឲ្យនឹងរាជធានីជាអ្នករៀបចំច្បាប់ជាអ្នកតាមដានផ្ដល់បច្ចេកទេសឲ្យផ្ទេរឲ្យគេទាំងមនុស្សទាំងលុយទាំងសេចក្តីសម្រាប់ចិត្តពេញលេញទៅគឺបានទទួលបានជោគជ័យអាហ្នឹងចំណុចទី2ចំណុចទី3ដែលខ្ញុំចង់ឃើញរដ្ឋាភិបាលមានវេទិការដ្ឋាភិបាលនិងផ្នែកឯកជនកាត់បន្ថយចំនួនជឿណាបាទរដ្ឋាភិបាលជាមួយនឹងដៃគូអភិវឌ្ឍន៍កាត់បន្ថយចំនួនច្រើនណាប៉ុន្តែរដ្ឋាភិបាលខ្វះវេទិការដ្ឋាភិបាលជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលនឹងខ្វះវេទិការដ្ឋាភិបាលនិងអ្នករាល់គ្នាជាមួយនឹងប្រជាពលរដ្ឋគឺសមាជិកហ្នឹងហើយដែលមានបញ្ហាជឿនបាទសូមអរគុណលោកបណ្ឌិតទាំងពីរដែលបានចូលរួមបកស្រាយយ៉ាងក្បោះក្បាយជំជឿថាអ្នកស្ដាប់ប្រកបជានឹងបានស្វែងយល់បានច្រើនទាំងប្រជាពលរដ្ឋទាំងអ្នកនយោបាយហើយវេទិកាពិភាក្សារបស់យើងនៅពេលនេះសូមបញ្ចប់តែត្រឹមនេះហើយការផ្សាយរបស់ VTV អាស៊ីសេរីសម្រាប់រាត្រីនេះក៏ចូលដល់ទីបញ្ចប់តែត្រឹមនេះដែរបាទសូមអរគុណនិងសូមជម្រាបលាសូមអរគុណ